ជំរាបសួរលោកអ្នកបងប្អូនទាំងអស់ក្នុងព្រះគុណនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទមេរៀនទី154ដែលយើងខ្ញុំលើកយកមកជូនលោកអ្នកនៅថ្ងៃនេះមានចំណងជើងថាកើតជាថ្មីដើម្បីមានអំណាចមេរៀននេះជាប់តាក់ទងទៅនឹងកាន់គម្ពីរលោកុបាទជំពូក1ខ26ខ្ញុំនឹងអានជូនលោកអ្នកព្រះជាម្ចាស់មានព្រះបន្ទូលថាយើងបង្កើតមនុស្សជាតំណាងរបស់យើងមានលក្ខណៈដូចយើងដើម្បីឲ្យគេមានអំណាចលើត្រីសមុទ្រលើបក្សាបក្សីដែលហើរនៅលើមេឃលើសត្វស្រុកនៅលើផែនដីទាំងមូលនិងលើសត្វទាំងប៉ុន្មានដែលលូនវានៅលើដីលោកអ្នកបងប្អូនពេលព្រះជាម្ចាស់បានបង្កើតមនុស្សមកព្រះអង្គបានប្រទានអំណាចឲ្យមនុស្សដើម្បីគ្រប់គ្រងលើអ្វីៗគ្រប់យ៉ាងទាំងអស់នៅលើផែនដីដូច្នេះដើម្បីឲ្យមានគំនិតតាមបែបនៃការគ្រប់គ្រងនេះយើងមានមនុស្សម្នាក់ដែលគាត់មិនដែលបានប្រព្រឹត្តអំពើបាបតតែសោះសូមយើងទាំងអស់គ្នាក្រឡេកមើលទៅកាន់មនុស្សម្នាក់នេះដែលមាននាមថាយេស៊ូវគ្រីស្ទនេះគឺជាអំណាចខ្លះៗរបស់ព្រះអង្គនៅពេលដែលព្រះយេស៊ូវចង់បង់ពន្ធព្រះវិហារព្រះអង្គគ្រាន់តែបញ្ជាត្រីមួយក្បាលដើម្បីនាំយកប្រាក់មកឲ្យទ្រង់នៅពេលដែលព្រះអង្គចង់ចំអែតមនុស្សមួយហ្វូងទ្រង់គ្រាន់តែយកនំប៉័ង5ដុំត្រី2កន្ទុយមកកាន់ទាំងអរព្រះគុណនិងសរសើរដំកើងដល់ព្រះជាម្ចាស់នោះក៏មាននំប៉័ងនិងត្រីយ៉ាងច្រើនចំអែតជូនដល់ហ្វូងមនុស្សបរិភោគបានឆ្អែតគ្រប់គ្នានៅពេលដែលមានព្យុះគំរាមកំហែងដល់ជីវិតរបស់សិស្សទ្រង់ពេលនោះព្រះអង្គគ្រាន់តែមានបន្ទូលគំរាមខ្យល់ព្យុះក៏ស្ងប់ហើយផ្ទៃទឹកក៏រាបស្មើដែរហើយមានគេនាំអ្នកជំងឺមកថ្វាយទ្រង់ពេលនោះទ្រង់ក៏ជួបអ្នកជំងឺហើយទ្រង់ក៏បានប្រោសគេឲ្យបានជាទាំងអស់គ្នាមិនត្រឹមតែអ្នកជំងឺព្រះអង្គក៏បានប្រោសអ្នកស្លាប់ឲ្យមានជីវិតរស់ឡើងវិញដែរនេះក៏ដោយសារតែទ្រង់មានអំណាចលើសេចក្តីស្លាប់ថ្ងៃនេះលោកអ្នកក៏មានអំណាចដូចគ្នានឹងព្រះយេស៊ូវដែលបានអនុវត្តទុកជាគំរូដល់យើងដែរព្រោះព្រះគ្រីស្ទគង់នៅក្នុងបងប្អូនបើទោះបីជាពេលខ្លះយើងធ្វើមិនទាន់បានដូចជាព្រះយេស៊ូវនៅឡើយសូមបងប្អូនកុំបាក់ទឹកចិត្តសូមនៅតែបន្តធ្វើតទៅទៀតកុំបោះបង់ចោលឡើយលោកអ្នកបងប្អូនយើងត្រូវដឹងថាព្រះជាម្ចាស់មានគោលបំណងធំគឺចង់ឲ្យមនុស្សមានអំណាចនៅលើផែនដីដោយរួមបញ្ចូលទាំងព្រះពរដូចជាសុខភាពហើយនឹងការផ្គត់ផ្គង់ជាដើមបន្ទាប់មកយើងនឹងមើលឃើញខ្លួនយើងដោយព្រះជាម្ចាស់ទតមកកាន់យើងដែរគឺយើងអាចដើរជាមួយព្រះអង្គដោយអំណាចនិងជ័យជំនះលើគ្រប់ស្ថានភាពអវិជ្ជមានរបស់យើងលោកអ្នកបងប្អូនយើងទាំងអស់គ្នាបានកើតជាថ្មីពីព្រះវិញ្ញាណកើតមកដើម្បីគ្រប់គ្រងនិងមានអំណាចលើអ្វីៗគ្រប់យ៉ាងទាំងអស់នៅលើផែនដីអាមែនសូមអរគុណសូមព្រះជាម្ចាស់ប្រទានពរយ៉ាងបរិបូរណ៍ដល់លោកអ្នកបងប្អូន